ែភាពយន្តជីវិតរឿងកូនដេរឆានឧបត្ថម្ភដោយលោកជំទាវរិយាត្រាណេផលិតផល Navi Brand ក្លឹបសិល្បៈតារាក្លាសសិកភាពទី 168